យពីបាន50ទិញប៊ីតក៏ហមជីបែនដែរចា អូនមកទិញមកសល់លុយ100ទៅផ្ទះវិញទៀត សល់លុយ100មែន ចាយលក់ធូរហើយតា ថ្លៃមែនចា ថ្លៃម៉ាណែ ចា មានពណ៌សពណ៌ខ្មៅពណ៌ក្រហមឆ្លាញ់ពណ៌ណា ใส่ปอกหอม ឲ្យឆ្លាញ់ពណ៌ខៀវហ៎ អត់ទេ អូចាប់បាត់ហើយ អត់ស្រឡាញ់នេះបកខៀវ អត់ចូលកាឡាមួយ អ ហ៎ ត់ទៅចង់យក អូលក់ធូរហើយចឹង ចង់តាមតម្លៃ នៅហាងចាយមានតម្លៃចាប់ពី1970 1980 1990តាមពណ៌ណែចង់បានមួយណាមកយកមក ចង់យកបកហម យកពណ៌ក្រហមគិតធូរដូចគ្នា អូខេ ចង់មកយកមក យកទៅណា យកនៅហាងលក់ម៉ូតូរ៉ាចាន់ហេងអូន ចាអត់ស្គាល់ផង អត់ស្គាល់ទេ អត់ទេលើតែលើឈ្មោះតែអត់ស្គាល់ទីតាំង ធ្លាប់តែលើឈ្មោះតែស្គាល់ទីតាំង ចា ឥឡូវចាយប្រាប់ប្រម៉ូសិនទិញប៊ីតហ្នឹងហើយចាយថែមមួកហើយប្រេងម៉ាស៊ីនកម្រាលជើងចាក់សាំងម៉ូតូមកពេញណា អានោះ free មែន ហ្វ្រី អូខ្ញុំប្រើ free ទៅយូរហើយតា អូណៃហៅតែហ្វ្រីហ្វ្រីអីចឹង ហ្នឹងហើយ នេះធ្លាប់លឺតែធ្លាប់ស្គាល់បងប្អូនជាមួយនឹងទីតាំងហាងលក់ម៉ូតូរ៉ាចាន់ហេងនៅភ្នំពេញនៅនឹងស្តុបសាលាហេមប្រៃយុគន្ធរលេខតាម152លេខផ្លូវ274ផ្លាកយីហោរត់ចាន់ហេង អូខេចាឲ្យមានម៉ូតូអីផ្សេងទៀតអត់ នេះអាសាំង024កំពុងតែធ្លាក់ថ្លៃថោក10បាត អូឲ្យខ្ញុំប្រើទីអសង024តា ហៅទិញមែន ហ្នឹងហើយ ចាយគិតឲ្យតា2388ទេ 288 ហើយបើ winner នេះ2900ជាងនេះ បងខ្ញុំប្រើទិញតា ប្រម៉ូមកបងប្អូននេះមកអស់ហើយ នោះស្គូពីទៀតអត់ចា ស្គូពីមកយកមកធូរហើយនេះ023 024គិតថោកទៀត ចាខ្ញុំប្រើទិញតា អូមកពូនមកហើយ ហ្នឹងហើយ ចាញ់ បានតែអីតា នេះចង់បានកុំភ្លេចជាមួយនឹងហាងលក់ម៉ូតូរ៉ាចាន់ហេងណា ចា